ួយន់ទៅលេងចាល់ម៉ើគេអត់ដាក់ទឹកផឹកអត់មានទឹកអីអត់យកទៅដាក់ទឹកផឹកមកដល់ហើយដល់ទៅពេញទឹកមកទឹកឡានហ្នឹងដែរបាយបាយនេះអាចឆាតហ្នឹងទៅព្រោះត្រូវផ្នែកចាបាត់ទៅស្ដៅទៅចាំទីគោជន់ចាំទីអាប់យ៉ាងឡានអើអត់ដល់អ្នកជីកយន់នឹងក្តៅចឹងគេយកសម្រស់មកចោលនេះបាទណាថតឲ្យវាស្អាតមើលនេះមានអ្នកជីកយន់នេះលះបងសម្រស់ហើយថ្ងៃហ្នឹងតាញ៉ាំមួយនេះតង់អត់មានអត់ដល់គេបាត់ឲ្យចង់ឲ្យអ្នកខាងនឹងការបាត់ខ្លួនឯងអញ្ញាណអ្នកណាចង់ឡើងភ្នំឡើងជ្រោះស្រលៀងអត់ឡើងទៅមានអីឡើងហើយមានអ្នកចង់ឡើងហើយឡើងភ្នំឡើងភ្នំទៅហ៎អូចឹងតិចទៀតត្រៀមឡើងភ្នំឡើងទឹកធ្លាក់ច្រោលលៀងហើយតលឹងឡើងភ្នំទៅនេះមិនសមឯងបាត់កូនឡើងភ្នំនេះកូនលួចឡើងភ្នំនេះកូនលួចឡើងភ្នំហ៎បួនអ្នកចង់ក្រោយនោះទៅមួយគេទៅឲ្យបានបានឡើងទៅអានេះជូននេះអានេះអត់ជូននេះអត់ដឹងដូចគ្នាអូខេតោះទៅស្គាល់ហ៎ស្គាល់ហើយអត់ដឹងមកហៅតាំងហើយអូទៅទៀតក៏ដើរប្រមូលហើយតាំងពេលយើងទៅវិញទៅវាហៅចុះលវលំនេះហើយទុកនេះជាការតរេនយើងដាំចោះចោះដោយសារតែអតិជនគាត់ខ្លះដាំខ្លះអត់ចឹងនេះឡូខ្លាញ់ឡូនេះឡូពុំគ្រឹះចំការដែលលក់ជាផ្ទះលំហែរត់ហ្មងមែនណាអ្នកធ្លាប់រត់កីឡាខ្ញុំបាច់ទៅជីអីនាំប្រមាណនាំនេះរត់ហ្មងណាដល់គីឡូជាងថ្ងៃដល់ពេលរត់ចឹងទៅយើងញ៉ាំបាយបានច្រើនទៀតក្រុមយើងសមាគមគ្នាញ៉ាំបាយជុំគ្នាថ្ងៃហ្នឹងក្រុមឡាននោះគឺទៅមុនគេញ៉ាំបាយមុនយើងកោយន់ចង់ចោះចេញទុកឲ្យកោយន់អូតូបន្តិចទៅមែនណាបាទឡើងឯងឆាត់ហ្មងចាំគុនហ្នឹងបាត់ទៅចាំអីទៅបាត់ទៅបាយតែប្រាប់មុនតាមយើងរៀបចំឲ្យអញ្ចឹងទៅគោយន់នៅក្នុងចំការតាមាចការតែងហ្នឹងឯងមិនគេស្រួលទេចៃដន់មកពុកអូបងអូនអើយគោយន់ទៅបាត់ហើយ
ថាគេដល់តកបៃព្រោះដល់ពេលនេះយើងកំពុងស្រុកដាំហើយដាំលម៉ាហើយអញ្ចឹងយើងថាប្រាប់មុនទៅបានគាត់ត្រូវយកគោយន្តពីនោះមកចាំបានមានគោយន្តមានកបៃមានកបៃណាកបៃមិញមិញគេជីកគ្រាន់ហើយអូនឯងដើរទៅនេះដល់ផ្លូវជាងហ្នឹងណាគឺ3